នៅក្រំលូជាផ្លូវរុងក្រំដីហើយនៅក្រំផ្លូវនោះមានកោតសាសិទ្ធនៅក្រំដីមានអ្នកខ្លាចទៅជាដោះទីនេះជាកន្លែងអីវាជាទីនៃសេរីភាពមានច្បាប់ហាមទេវាមិនមែនជារបស់នរណាម្នាក់តែជារបស់គ្រប់គ្នាបូករួមទាំងគ្រោះថ្នាក់ទាំងពួកអរូបទាំងកោតសាសិទ្ធអាយខ្លះវិញយ៉ាងណៃទេ